ទីជួយឲ្យដៃស្រលូនស្អាតតាមបែបយូហ្គាផ្ដើមនឹងការកម្ដៅសាច់ដុំចំនួន2នាទីក្បាច់ទី1ឈរលើជង្គង់នឹងដៃរបស់អ្នករួចលើកជើងឆ្វេងទៅក្រោយលើកដៃស្ដាំទៅមុខត្រង់ហើយលើកជើងឆ្វេងទៅលើធ្វើឆ្លាស់គ្នាបែបនេះទៅជើងម្ខាងទៀតដោយការដកដង្ហើមចំនួន5ដង្ហើមក្បាច់ទី2ធ្វើ high plank រួចទៅ down dog down dog មក high plank ធ្វើបែបនេះចំនួន5ជុំក្បាច់ទី3អង្គុយទៅដាក់ម្រាមដៃបែរចូលត្រគាកជើងទាំងពីរដាក់ទៅមុខឲ្យស្របនឹងដងខ្លួនរួចធ្វើការរុញត្រគាកឡើងចុះឡើងចុះចំនួន15ទៅ20ដងក្បាច់ទី4ធ្វើ side plank រួចទៅ boot pose